កូនដែលត្រូវខ្ញុំត្រូវចាប់លក់ព្រោះខ្ញុំចាប់អារម្មណ៍ទាំងកូនទាំងមេពូជបាទមេពូជចាំខ្ញុំឲ្យមើលពីមេពូជអូនដាក់ហ្នឹងវានេះតែកូនយើងទាំងចាប់លក់1 2000បាទបាទអានេះវាចាស់ខែយើងទូជយើងធំការពិតអានេះយើងកូនយើងនិយាយថាយើងលក់អាមុនអស់អញ្ចឹងដល់ក្រោយយើងត្រូវណាបាទតាអ្នកណាបានសានេះបានកាន់ត្រូវអញ្ចឹងទៅអ្នកសាមុនកាន់ទូជអញ្ចឹងទៅណាបាទបាទបាទក្នុងបើកូននេះបើប៉ុណ្្នេះក្នុងអាងប៉ុណ្្នេះយើងអាចដាក់បានប្រហែលក្របបើសិនជាយើងចាំបាទចាំលក្ខណៈឲ្យវាយូរសាច់ហើយចង់ដឹងឲ្យវាធំសាច់ហ្នឹងអញ្ចឹងអូនត្រូវចង់ចាំទុកថាកូនដែលយើងចាប់ប៉ុណ្្នឹងយកទៅចិញ្ចឹមអញ្ចឹងមកការ៉េយើងដាក់បានតែ10គ្រាប់ទេអូនអូចាំអញ្ចឹងដាក់បាន10គ្រាប់យូរសាច់យូរសាច់ហ្នឹងចាំយូរសាច់ដាក់បាន10គ្រាប់ខ្ញុំច្រើនបាទចាំនៅក្នុងហ្នឹងដែរស៊ីយ៉ាណៃអីគេដែរធំណាណូអាងមុខអាងធំអូនអាងមុខធំអាហ្នឹងអាងពូជគាត់តែនេះបើយើងចង់បើយើងចំវាយើងអត់បានទៅមើលថែវាដដល់មិនអីទេព្រោះការផិតអាការដែលយើងថាខ្ញុំមើលថាដដល់អញ្ចឹងអូនត្រូវមានសារាយមានចောက်មានកប៉ោកនៅក្នុងដែរបាទដាក់ឲ្យចានទៅវាអត់ចូលធ្វើទុកខ្លួនឯងទេបាទបាននេះថាអញ្ចឹងវាអត់រវល់ទេដល់ក្រោយការយើងរៀបចំរួចហើយបានថាពេលយប់បានយើងឲ្យវាស៊ីបើយប់បើអូនមានសារាយមានអីសឹងដាច់ពីបីថ្ងៃក៏បានដែរអាហ្នឹងករណីដែលយើងរវល់ចឹងអូនបានថាពេលថ្ងៃយើងមិនអាចរវល់មួយទៀតទេបន្តែយើងត្រូវគ្រប់គ្រងទឹកវាដែរដូចថាមួយអាទិត្យអី10ថ្ងៃអីយើងប៊ូមដាក់វាម្ដងចឹងទៅដើម្បីឲ្យវាសក់វារហ័សសក់កាលណាទឹកថ្មីចូលទៅវាសក់សក់រហ័សធំបាទសក់វារហ័សធំចឹងអូនមើលអាពួកអាធំធំបាទបន្តែអាលើកនេះមេខ្ញុំលក់អស់វានៅតែស្មូលចឹងវានៅតែស្មូលអញ្ចឹងវាស្មូលច្រើនក្នុងនេះគឺមេពូអូនយកកត្រមអញនេះមេពូអានេះអានេះយើងត្រៀមចាប់លក់អូនចាប់លក់សាច់ហ៎អើចាប់លក់សាច់អូបន្តែវាស្មូលច្រើនយ៉ាងនេះគឺចានសាច់នេះគេយើងលក់នៅបាត់ដំបងអញ្ចឹងគេត្រូវការច្រើនគេដឹកទៅខេត្តអានេះអាលើកសាច់ហ្នឹងយើងចង់ថាទីផ្សារសាច់ទីផ្សារសាច់នៅអូននៅកាន់តែយូរកាន់តែធំអូនណានេះនេះថតអូនអញ្ចឹងមិនបាច់ដូសទេណោះមិនបាច់ដូសទេមិនបាច់ដូសទេថតមើលឃើញរឿងសាច់អត់តាន់អ្នកចាំទេអូអត់តាន់មានអត់តាន់អ្នកហូបដែរនិយាយរំទីផ្សារខ្មែរឡើងចិត្តហូបហ្នឹងអត់ទេអត់ហូបអ្នកហូបគេថាថ្លៃមិនបាច់ដូសហ្នឹងមិនបាច់ដូសទៅថ្លៃគេថាថ្លៃចោះ120000អូនមួយគីឡូ120000បាទ120000មួយគីឡូអញ្ចឹងប៉ណ្ណនេះប្រហែលជាប្រហែលបាទ10មួយគីឡូអញ្ចឹងជិត30នោះនៅស្ទើរអានេះអាយុ3ខែកន្លះទេអានេះយើងចាប់ពីស្រះមកណាបើសិនជាខ្ញុំមានមេកងនេះអត់នៅទេខ្ញុំត្រូវលក់អស់ហើយវាអត់មេអញ្ចឹងគេកំងធ្វើពូជយើងឲ្យគេឈ្មោះមេកាត់អូបាទអានេះនៅតែចាំថ្ងៃដែលខ្ញុំត្រូវចាប់ចាក់ធៀបអូនគេឈឺណាយ៉ាក់ធៀបអីគេប៉ិធៀបឈឺណាឈឺជាងក្តាមទៀតចាប់នោះដល់ចាប់ថ្ងៃភ្ញាក់ធៀបមកអូនយ៉ាក់ធៀបមកធៀបអញ្ចឹងបើខ្ញុំឧទាហរណ៍ខ្ញុំកំងពូជ
សង់បានចែកពូជអ៊ំហ្នឹងអត់ទាន់មានអត់ទាន់មានទេគាត់ណាអត់មានទេចាំរំដល់យើងធ្វើស្តង់ធ្វើអីហើយគាត់មានមកដែរវាណាមកធ្វើអាងធ្វើអីទៅទៅធ្វើអាងធ្វើអីហើយយើងមានគាត់មានយើងប៉ុន្តែយ៉ាងហ្នឹងត្រូវខលមកដែរដល់ធំវាមិនប្រកាសថាមានឬក៏មានទេយល់ទេអញ្ចឹងបានអ៊ំប្រាប់មុនថាពេលអូននេះអូនកាខលមកខ្ញុំមកថាឥឡូវអ៊ំអើយមានអត់មែនចេះវាចេះតែមានទេអញ្ចឹងណាកូនក៏ចឹងដែរមែនចេះតែមានទេតិចជនក៏ច្រើនបាទច្រើនច្រើនយើងអ៊ំក៏មិនចាំមួយថ្ងៃមិនតិចខ្សែដល់អាចចាប់កុំខ្លាចវាសកត់ចិត្តតែបើកូនមានមិនដឹងវានៅជុំម៉ែជុំឈ្មោះវាយើងយល់ទៅហ្នឹងហើយមានឈ្មោះតែម្ដងប៉ុន្តែឈ្មោះវាមានលក្ខណៈគេចិញ្ចឹមម៉ែអាម៉ែធំធំនេះវាមានលក្ខណៈចំណាំបាទចឹងណាបងយើងមើលប្រគៀបដល់គេប្រគៀបនេះក្រហមឃើញហ្នឹងឈ្មោះហ្នឹងឈ្មោះបើមិនអត់មានទេបាទស៊ូមមិនណាស៊ូមហ្នឹងស្រួលស៊ូមមើលទេអូនអានេះគេហៅនេះសិតតែឈ្មោះអញ្ចឹងអូននេះមេអូឈ្មោះហ្នឹងអូនហ្នឹងសាលីអូនឈ្មោះរូមេមួយឧទាហរណ៍មាននេះអត់មានឈ្មោះសុតតបចាអានោះក្រុងវាហ្នឹងមិនអាហ្នឹងចេះអូនអានេះគឺមេតែខ្ញុំពូនអោខ្ញុំដល់បាទនៅពេលដែលយើងអូចាណាអាពេលដែលអាងយើងបកកាត់ហើយណាយើងបកកាត់រួចហើយអញ្ចឹងយើងឃើញថាវាពងហើយមួយខែមួយខែកន្លះក្រោយមកវាពងហើយអញ្ចឹងអាពងហ្នឹងយើងត្រូវចាប់យឺមយោមកដាក់ក្នុងកន្ត្រកនេះមេមកកន្ត្រកមួយមកកន្ត្រកមួយនេះមេបាទមេអានេះវាពងហើយវាពងហើយឬក៏មិនតាន់ពងព្រោះវាពងក្នុងពោះវាហើយអូតែយើងត្រូវចាំតែថ្ងៃញាស់ថ្ងៃញាស់ទៅពេលញាស់ញាស់ក្នុងនេះឬក៏យកទៅញាស់អីអត់ទេញាស់ក្នុងហ្នឹងមកញាស់ចេញមកក្រៅហើយបាទបាទនៅពេលដែលញាស់គឺពងវាចេញពីកន្ត្រកអឺត្រឹសជាងអូនមែនពេញចាំងទឹកទេត្រឹសហើយឃើញជាងធុកដែរហេមានកូនក្នុងនេះបាទបងមានមេមួយញាស់ហើយប៉ុន្តែយើងដូចថាថ្ងៃអញ្ចឹងយើងមើលអត់ឃើញតែមានញាស់ហើយខ្ញុំចង់ឲ្យអូនឯងឃើញអូឯងទៅយកពេលឡើងតិចមើលអត់ទេកុំគោះអូនថែកឯងវាគ្មានផ្អើលយើងគោះទៅដូចមើលនេះជប់អូនជប់ខ្ញុំយកពេលតាមខ្ញុំឲ្យមើលអត់ឃើញគោះអ្នកមកទូលទៅប៉ុនប៉ុនទៅទូលទីបានគេដាច់ដាយគាត់កំពុងហ្នឹងឯងកំពុងមែនស្បោវារ៉ាយកមកលុយ20,000ណាពូចៃអត់ទេពូលក់សាំងសាំងតែ20,000ហ្នឹងឯង12ដុល្លារអី12 30ណាហ្នឹងចូលបន្តគាត់ថាកង់ថ្លៃអញ្ចឹងគាត់មកថ្ងៃទីមកបងឯងគាត់ចង់ឲ្យចំហ្នឹងតែបើប្រកងយើងធម្មតាហើយប្រកងទឹកសាប់លោកបានថ្លៃយើងប្រកងទឹកប្រៃនេះឯងអូនប៉ុន្តែឥឡូវហ្នឹងយើងអ្នកចិញ្ចឹមហ្នឹងវាច្រើនបាទនៅកណារីបន្ទោផងចាំមើលចិញ្ចឹមវាអត់ទៅបានហ្មងហ្នឹងលោកបានតែតពុយគ្នាទៅវិញទៅមកហ្នឹងចុះមានលក់ធ្វើតែសាច់លក់កូនលក់សាច់អត់ធ្វើមានយកពីថៃមកឬក៏ពីយករត់ទឹកចិញ្ចឹមបោះទឹកប្រៃពីទឹកប្រៃដែរអានេះបើយើងចាប់បានសាច់សង្ឃឹមតើអ្នកបរទេសអីភ្ញៀវទេសចយគេហ្នឹងឃើញកូនណានេះកូនអូនេះនោះគាត់ទៅចូលក្រោមកត្រកអីអស់ចឹងយើងបាក់ច្រើននេះយើងអត់ចាប់អារម្មណ៍យើងអត់ចាប់អារម្មណ៍មើលវានេះអូនណាឃើញហ្នឹងនេះឃើញណាបាទហ្នឹងហើយកូនវាញាស់អានេះញាស់បានមួយថ្ងៃហីព្រោះខ្ញុំឃើញយប់មិញខ្ញុំឲ្យចំណៃខ្ញុំឃើញកូនវាចាញ់អូបាទកាលណានេះខ្ញុំឲ្យត្រូវឲ្យចំណៃវាពេលយប់ឡានខ្ញុំឲ្យខ្ញុំចាវាញាស់តិចចាអត់សូវជក់ចិត្តទេបើញាស់ច្រើននេះវាបែកខ្ចាច់ចេញមកដល់អីនោះបានចូលគេអង្គុយមើលវានឹងបន្តទៅមេនេះអញ្ចឹងចុះយើងបើខ្ញុំមិនធ្វើអញ្ចឹងទេអូនឯងមកសួរខ្ញុំ
ខ្ញុំអាចឆ្លើយបានអត់ដឹងវាអត់ដឹងចឹងវាពិបាកដែរចុះនិយាយពេលពីញោះហ្នឹងយើងអត់មានទៅខាតបំពន់នេះវាទេគ្រឿងឲ្យវាធម្មតាសិនធម្មតាទេអូនធម្មតាបើយើងធ្វើធម្មតាធម្មតាចឹងតែយើងមិនអាចទៅធ្វើអីទេបាទបាក់ចាក់ថ្នាំបើវិញនិយាយទៅចំណៃដាក់តាមេវាស៊ីចំណៃដាក់តាមេតើអូនកូនហ្នឹងក៏យើងអាចពេលវាញាស់ច្រើនខ្ញុំនឹងស្ងោពងទាអូនបាទបើវានៅតិចចឹងយើងខាស្ងោពងទាមួយចឹងទៅយើងបេះដាក់ឲ្យទៅវាស្ងោតែពងទាហ្នឹងទៅពងទាមួយខាតិចយកស្នូកដាលហ៎អាចយកតាក្រហមឯងអឺយកស្នូកដាលអឺក្រហមវាដូចជាគ្នាមកច្រើនអ្នកមកសួររឿងមន់ចិញ្ចឹមហ្នឹងចិញ្ចឹមហើយមន់ចិញ្ចឹមហ្នឹងខ្ញុំបាយស៊ីខ្លួនឯងលូនចិញ្ចឹមអញ្ចឹងយើងមកមកគេហូបចាំមន់ហ្នឹងណាទៅចាធំធំមានស្បបណ្ណៃបងបាទមានមានអាត្រូវជាងនេះអាបាខ្ញុំអូនដៃឃើញមិនឃើញអាបាខ្ញុំធំធំអាយុកាន់តែចាស់កាន់តែធំវាមិនមែនតែប៉ុណ្ណឹងប៉ុណ្ណឹងរហូតទេមិនមែនទេអានេះអាយុវា3ខែ3ខែកន្លះទេយើងនិយាយយ៉ាពីអាមកក្របយើង2000នេះយកទៅដាក់ស្រាស់ឃើញទេបាទបាទយើងបានយើងសិតខាងគីឡូយើងយើងទុកហើយយើងមួយខែទៀតបានធំនេះបានតែគីឡូយើងអូនទុកកាន់តែយូរកាន់តែធំយល់ខ្ញុំអស់ធំវាបាយប៉ុណ្ណាតែពួកដែរឃើញអឺអស់ធំខ្ញុំមានតែអាធម៌តន្តខែនឹងមកខូបនៅក្នុងអាងប៉ុណ្ណាមួយមកខាំមកខាំជីមកខាំមកខាំសំណំដែរនោះខ្ញុំចាក់មើលមួយចាំកុំអស់ផងទៅខ្ញុំអត់ចង់ចាប់វាតែចាប់វាវាតែវាតែវាខំងាប់ហ្នឹងងាប់អូពួកអាធំធំហ្នឹងវាអួយជាងអាអួយអួយនេះអូននេះអូធំមែនមកចាប់ក៏បានដែរក៏មើលមួយមកមើលឃើញស៊ីឆ្ងាញ់ដែរហ្នឹងអូអំបលយោនេះអូនស្មូលអូនេះនេះស្មូលអូននេះធំប៉ុណ្ណឹងប្រហែល3គីឡូអត់ទេអត់ដល់អូនមួយជាងមួយខាំថតច្បាស់មួយតែថាថតយើងនឹងជិតណាស់នេះហ្នឹងណាអានេះពេលវាធំទៅវាអួយដែរដូចអាតារាពេលកន្លងអួយហ្នឹងអត់ទេបងនេះចាំទៅម៉ែដល់លេខជួលលេខអីប៉ុនអីនឹងឯងវិញប៉ុនអីនឹងប្រកងណាឃើញអូនណាឃើញអូនណាបាទឲ្យថាងចាខអត់ថាឲ្យឃើញអីយើងបង្កាត់មួយមីមេនឹងអាឈ្មោះក្នុងបាទមីឈ្មោះចុះនេះកូនអីវិញបានពេលពេលនេះយើងយូរទៅនឹងកូនប្រកាន់ទេខាងដល់ហ្នឹងមិនដឹងធ្វើមិនអស់នោះមកតែខ្យងជប៉ុននោះទៀតអោះខ្យងនេះយកមកដាក់ខ្លួនយើងអានេះគាត់តែដាក់ឲ្យវាកាត់អុកស៊ីហ្សែនហ្នឹងបាទតប៉ុន្តែធំបន្តិចទៅប្រហែលយើងសេរីអរិញដុតម្រេចអីចឹងហូបបានអត់អត់នេះណាអាហ្នឹងអត់អីលឺថាហូបហ្នឹងរីអីកាលណាយើងញ៉ាំយើងហូបទៅកមួនមិនញ៉ាំទេនេះញ៉ាំតែក្បាលវាទៅអូននេះកុំញ៉ាំគូវានេះជាចិត្តគូតគូអូជាចិត្តគូដែរវាតែខ្ញុំហើយហើយមិនដូចអត់ប្រោះវាតែខ្ញុំទេខ្ញុំមកវាចាប់អារម្មណ៍មើលឃើញហើយក៏ពេលនៅក្រោមមានសេចក្ដីសេចក្ដីអូនេះទៅចាំវាចូលក្រោមហ្នឹងអូនបាទអានេះវាចូលអត់រួចទៅបានក្បាលពូនអាធំធំនៅក្នុងនេះអូ5 60ក្បាលអូនធំធំមកវាដេកនៅក្នុងក្រោមក្រោមបាទប្រហែលខែបានប៉ុណ្ណឹងអស់3ខែអានេះ11ខែទៅអានេះប្រហែលជា11ខែអូនពី10ទៅ11ខែអត់ទាន់ពូទេសក្ដីប៉ុនក៏ដៃហើយគ្រានមានប៉ុនក៏ដៃខ្ញុំឯងអញ្ចឹងខ្ញុំយើងទុកឲ្យគ្នាយើងមើលបាទហ្នឹងយើងអត់ឲ្យតែយើងមានតាទូចទូចអត់ធំអត់ឲ្យគេមើលគេថាយើងហ្នឹងនិយាយពិតអីចឹងបាទអានេះគ្រាន់តែអាយុវាប៉ុណ្ណឹងអញ្ចឹងវាកាន់តែយូរវាកាន់តែធំអូនកាន់តែធំទេប៉ុន្តែវាកាន់តែពិបាកអញ្ចឹងអូវាមិនជាពិបាកអីទេខ្ញុំយើងគាត់ថាបើយើងនៅក្នុងកន្លែងហ្នឹងឲ្យវានៅកន្លែងហ្នឹងយើងអត់អាចថាពូសុំទិញពូមកគូ
បើខ្ញុំឲ្យទៅប្រហែលជាវាមិនអួយដូចថាយុវវាអត់សូវអត់សូវដូចអាទូចទូចណាបាទអាទូចទូចណាអូនព្រះវិហារណាទៅណាព្រះវិហារអត់អីអត់អីបាទព្រះវិហារការវិកសប់យើងវិកសប់នឹងយកថងហ្នឹងក៏មិនអត់ទេគឺកេះស្នោកេះស្នោយើងប្រើកេះស្នោហើយចិត្តទៀតអត់អត់បាច់ខ្ញុំប្រើខ្ចក់អត់សែនអត់ទេអត់តបនេះអត់ទេកាលណាយើងដាក់កេះស្នោហើយយើងដាក់តកចូលបាទតកគឺដាក់យើងដាក់ក្នុងថងហើយជប៉ិនកជើងខ្ញុំទៅយើងកាប់ជាដុំប៉ិនកជើងទៅយើងដាក់ក្នុងថងហើយយើងដាក់បតោងវានៅលើកេះហ្នឹងបាទហើយយើងប្រកបកេះហើយបិទគុតក្រឹបអត់អីទេខ្លាចបាទខាងក្នុងពេញអូខេប៉ុន្តែដល់ក្នុងពេញផ្ទះថាពួកព្រៃវែងអញ្ចឹងខ្ញុំប្រាប់គេថាឥឡូវអូនឯងទៅដល់ឃើញថងហើយថងមួយលើមាត់កេះអញ្ចឹងអូនឯងដាក់តកប្រប៉ុនបកជើងប៉ុនហ៊ូនដៃអញ្ចឹងទៅអូនឯងដាក់ទៅព្រួយដាក់ហើយបាត់ស្គត់មកវិញទៅចោះអូខេអត់អីមិនតែគាត់ថាយើងចូលទៅដល់ទៀងទាមិនឲ្យយើងបើអូនឯងត្រឹមថ្មគូនមិនបាច់ដាក់អីក៏រួចដែរបាទចោះយើងមកម៉ោងអូនហ្នឹងអូនជិះមកផ្លូវហ្នឹងផ្លូវពីក្រៅហ៎ជិះលងរត់លងរត់ហ្នឹងហើយផ្លូវពីក្រៅជិះផ្លេតមកដល់ហើយមានអីទៀតងំមានសួរមកបាទអស់ហើយមកថាអត់មានអីឆ្ងល់មានអ្នកសាមញ្ញមានអ្នកថ្មគោដូចជាស្រីទេមកខ្ញុំថាអានេះចាំមានជំនឿអាមេរិក